្រលើបើផ្លែចេះយើងជួលទៅច្រត់វាអត់ខាតតែស្រូវរកគេជួលគេគិតហិតតាយើងអាចចាំថាបើស្រូវយើងប៉ុណ្ណានេះមិនគិតហិតតាទេក៏អត់អីទេគេដកដឹកម៉ូតូគេដាក់ចូលទេអានោះចូលដៃដល់វាលស្រែវាលស្រើមៃក្រូនេះនេះនៅល្អនេះចំណាំចំណាំតែនៅកន្លែងណាទៅជួយចាំពាក្យពេចតាមទៅធ្វើដែរប៉ុន្តែចាំតើជាប់មានផ្ទះនេះណាឯងមកផ្ទះអត់ប្រហែលប្រហែលចាំពីស្អីហាត់ប្រងមកទៅណាទេដោយពីងបងថាស្មងអិនថ្ងៃកែប្រែអូនស្មងជូស្នាគ្មានរេបាយបែបពីថ្ងៃវាលស្រែតោមស្លឹកជួយរក្សាឲ្យផុតទុកភ័យគុំលុកតាស្នាធាក់ក្តីណាយបងនឹងស្រីដល់ថ្ងៃThank you.
ផ្លូវអាស្រូវគេឈ្មោះស្រស់ស្រីអមេឃមេឃឆ្ងាយពីហត្ថាតែក្តីស្នេហាជាប់ចិត្តវាគិតក្នុងដៃពេលបងឃ្លាតទៅចិត្តនៅផ្ញើលើព្រលឹងចិត្តរំពឹងវិលវិញជួបភ័ក្រជាថ្មីញើក្តីអាណិតញើចិត្តសន្តោសប្រណីញើវិញភ័ក្រក្តីញើអ្វីដែលអូនផងប្រាថ្នាដូចតន់គុណគប់សំណប់ក្នុងហង្សរតីក្លិនស្នេហ៍មេត្រីដឹកតាមដោយស្នេហ៍